សួស្តីប្រិយមិត្តនេះជាមនុស្សជាគូជាពូទៅមើលគូបាទមនុស្សនេះវិញឡាកទៅទៅអត់សូស្លេប្រេងមិននេះជាមនុស្សជាគូជាពូទៅមើលគូไงเล็กน้อยอ่ะ